ដើម្បីស្វែងយល់អំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់នៅខណ្ឌពោធិ៍សាត់ថ្ងៃទីដែរគណៈប្រតិភូគណៈកម្មការនីតិកម្មនិងយុតិធធនៅរតសភាដឹកនាំដោយអជ្ជដមអងវងវឌ្ឍនាដែលជាប្រធានគណៈកម្មការទី6បានអញ្ជើញទៅខណ្ឌពោធិ៍សាត់ដើម្បីស្វែងយល់បន្ថែមទៀតពីការអនុវត្តច្បាប់នៅវិស័យយុតិធធនៅក្នុងខណ្ឌមួយនេះ ក្នុងដំណើរបំពេញបេសកកម្មនេះគណៈប្រតិភូបានជួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំរដ្ឋបាលខេត្តពោធិ៍សាត់ដឹកនាំដោយអគ្គនាយកខូចរីដាអភិបាលខេត្តព្រមទាំងស្នងការនគរបាលកងរិទ្ធអវុធហត្ថមន្ត្រីអគ្គភិបាលជំនាញជុំវិញខេត្តទន្ទឹមនឹងនោះគណៈប្រតិភូរតសភាក៏បានជួបពិភាក្សាការងារដាច់ដោយឡែកជាមួយនឹងអគ្គនាយករតនៈប្រធានសាលាដំបងខេត្តពោធិ៍សាត់អគ្គនាយកគួយកញ្ញា ព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តនឹងចៅក្រមព្រះរាជអាជ្ញារងក្រឡាបញ្ជីនិងមន្ត្រីរាជការនៃសាលាដំបងនិងអัยការអមសាលាដំបងខេត្តផងដែរអភិបាលខេត្តពោធិ៍សាត់បានសម្ដែងនូវការដឹងគុណដល់ស្ថាប័នរដ្ឋសភាជាតិដែលតែងតែផ្តល់នូវគលការណែនាំដំរងទឹះនិងផ្តល់អនុស្សរ៍ល្អៗជួយជាប្រចាំគ្រប់កលតិស័ក្តិដល់រដ្ឋបាលខេត្តជាមួយគ្នានេះដែរអាយ៉ាដរមក៏បានថ្លែងអំណរគុណ ចម្ពោះគណៈប្រតិភូគណៈកម្មការទី6នៃរដ្ឋសភាដែលបានយកចិត្តទុកដាក់ចំពោះបំពេញបេសកកម្មការងារនៅខេត្តពោធិ៍សាត់ដើម្បីស្វែងយល់អំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់នានាពាក់ព័ន្ធទៅនឹងវិស័យដែលគណៈកម្មការទី6ទទួលខុសត្រូវដល់ឡៃតោឡាកាខេត្តពោធិ៍សាត់ក៏បានសំណូមពរនិងស្នើសុំរដ្ឋសភាឲ្យមានការធ្វើវិសោធនកម្មមាត្រា246នៃក្រមនីតិវិធីរដ្ឋបព្វវិនិច្ឆ័យដើម្បីបញ្ថែមអញ្ញាធិមរដ្ឋឋានឃុំសង្កាត់ក្រុងស្រុកនិង បព្វដឹកកបាលរដ្ឋបាលអធិការដ្ឋានដឹកកបាលស្រុកក្រុងជាដើមឲ្យមាននីតិសម្បទាក្នុងការបញ្ជូនលិខិតបត្រឋានផ្សេងៗឲ្យបានស້ອមស្របទៅតាមនីតិវិធីរដ្ឋបព្វវិនិច្ឆ័យដន្លាច់អាចារម្អងវងវត្តនាក្រៅពីបានកោតសរសើររដ្ឋបាលខេត្តជាមួយតឡាកាខេត្តមានកិច្ចសហការល្អជាមួយគ្នាបានល្អណាស់ ក្នុងនោះអជ្ជរម្យក៏បានបដិកម្មភញើឲ្យថ្នាក់ដឹកនាំខេត្តនិងមន្ត្រីតឡការត្រូវដោះស្រាយរាល់បញ្ហាដោយពីបអត់ធមុតទុនភ្លុនសហគមន៍និងប្រាស្រ័យវិធីនការស្របច្បាប់អជ្ជរម្យក៏បានសរសុំឲ្យចៅក្រមព្រះរាជអាជ្ញាអនុវត្តវិធីនការច្បាប់ឲ្យបានមើងមាត់ដើម្បីអភិវឌ្ឍប្រទេសឈានទៅរកនីតិរដ្ឋត្រូវមានទំនាក់ទំនងកាងានិងសាមគ្គីភិបផ្ទៃក្នុងល្អ ដោយឡែកការស្នើសុំរបស់តឡាកាខេតសូមឲ្យមានការធ្វើវិសោធនកម្មអមិត្រា246នៃក្រមនីតិវិធីរដ្ឋបពិតីគណៈកម្មការទី6នៃរដ្ឋសភីនឹងធ្វើរវាយការជម្រាបជូនដល់សម្ដេចមហារដ្ឋសភីតិការធិបតីឃូនសដារីប្រធានរដ្ឋសភីកម្ពុជា